រីមិត្តជាទីមេត្រីសាហាវណាស់តារាម៉ូដែលដ៏ស្រស់ស្អាតមួយរូបត្រូវអតីតស្វាមីសម្លាប់កាត់កង់កង់តារាម៉ូដែលដ៏ស្រស់ស្អាតនិងល្បីនៅហុងកុងត្រូវប៉ូលីសរកឃើញបំណែកសពដោយសង្ស័យថាអតីតស្វាមីគឺជាអ្នកសម្លាប់ប៉ូលីសបានរកឃើញផ្នែកក្បាលមុនគេបន្ទាប់ពីនាងបាត់ខ្លួនប៉ូលីសបានដាក់ការសង្ស័យថាអតីតស្វាមីសម្លាប់កាត់ក្បាលកាត់ខ្លួនចំអិនធ្វើម្ហូបនិងរក្សាទុកក្នុងទូទឹកកកករណីឃាតកម្មដ៏សាហាវខូខើនេះធ្វើឲ្យមហាជនជាច្រើនមានភាពតក់ស្លុតជាខ្លាំងមិនគួរណាស្វាមីដ៏ចិត្តអាក្រក់បានលែងលះគ្នាហើយប៉ុន្តែបែរជាមានចិត្តខូខើសម្លាប់ប្រពន្ធខ្លួនឯងបែបនេះចាព័ត៌មាននេះកំពុងតែល្បីកក្រើកនៅហុងកុងដោយតារាម៉ូដែលដ៏ស្រស់ស្អាតមួយរូបនេះត្រូវបានគេប្រទះឃើញក្បាលមុនគេបន្ទាប់ពីនាងបាត់ខ្លួនដោយប៉ូលីសធ្វើការសង្ស័យថាគឺជាស្នាដៃរបស់អតីតស្វាមីអ្នកសម្លាប់ដោយកាត់ក្បាលកាត់ខ្លួនចំអិនធ្វើម្ហូបហើយរក្សាទុកក្នុងទូទឹកកកទៀតពិតជាសាហាវខូខើខ្លាំងមែនទែនចាអរគុណច្រើនប្រិមត្តទាំងអស់គ្នាតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា